ແມ່តុងទីនដែលពូកែអួតរឿងមានលុយទិញឡានទិញវិឡាទំនើបទំនើបប្រកាសខ្សែថនហើយដោយសារតែកូនមកច្រើនបងប្អូនជាទីគោរពរាប់អាននៅពេលដែលជួបបញ្ហាតែងតែមានមូលហេតុវាមានហេតុនិងមានផលវាទេដៃមកខាងមិនលឺជាដើមករណីແມ່តុងទីនមូលីកាដែលកំពុងតែលបីថានាងមានជីវភាពហ៊ឺហាថ្លៃធ no ដូរឡានស្ទើរគ្រប់សេរីដែលមានតម្លៃរាប់សិបពាន់ដុល្លារក្រោយពេលដែលមួយរយៈចុងក្រោយនេះមានគណនីនៅ Facebook ជាច្រើនអះអាងថាមេតុងទីនរូបនេះកំពុងតែប្រើប្រាស់វិធីសាស្ត្របោកគណតុងទីនជាពិសេសមិនត្រឹមតែបោកទេឥឡូវនេះគឺមេតុងទីនរូបនេះបានប្រកាសខ្សែថុនហើយក្រោយពេលដែលแฟนแฟนជាពិសេសអ្នកអコント ्रोल មួយចំនួនបានលងជឿថាតុងទីនគឺស្របច្បាប់ មានទាំងមេទេវីមានទាំងអីណាការអនុញ្ញាតជាដើមនោះប៉ុន្តែជាលើកចុងក្រោយនេះបងប្អូនអ្នកដែលបានលួចលេងມັນឲ្យប្តីដឹងມັນឲ្យប្រពន្ធដឹងມັນឲ្យកូនដឹងចុងក្រោយបានត្រឹមតែទឹកផ្នែកជូតក្បាលចង្កងដូចដែលពាក្យចារលោកនិយាយมันខុសមិនណឹងគឺឈួតលបែងនឹងมันត្រឹមតែពីนอก ពពាន់ជាមួយនឹងរឿងកន្លងទៅដូចឆ្នាំកំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតចាស់ៗគាត់តែងតែនិយាយថាលបែងតែតារាអានាងម្ដងគេម្ដងយើងតែឥឡូវនេះវាខុសពីមុនលបែងតែតារាម្ដងគេម្ដងគេនៅពេលដែលគេរកលុយលែងបានឲ្យគឺខ្ល้ายទៅជាករណីបောက်មេតុងទីនលបិឈ្មោះនៅក្នុងស្រុកខ្មែរ អ្នកនាងមូលីកាដែលត្រូវបានគេស្គាល់ថាជាអ្នកលក់អនឡាញនោះគឺជាមេតុងទីនដែលមានកូនបំណោរាប់រយនាក់នៅពេលនេះផងដែរអ្នកនាងប្រកាសខ្សែធនហើយនឹងបានបញ្ជាក់ថាអ្នកនាងដើរដល់ចំណុច0ដោយសារតេតុងទីននឹងអស់ហើយកាលពីថ្ងៃទី27ខែវិច្ឆិកាឆ្នាំ2022អ្នកនាងមូលីកាមេតុងទីនល្បីស្រុកខ្មែរដែលធ្លាប់តែគឺបង្ហាញពីវិធីហាលលុយតាមដុំទាំងដុំទាំងបាច់ទាំងបាច់ រស់នៅជាមួយនឹងសម្ပារៈទំនើបទំនើបនៅផ្ទះវិឡាថុំស្កាំស្កៃដែលបានរ៉ុកស៊ីនៅពេលកន្លងទៅខ្សែមរណារដោយដែលបងប្អូនបានបញ្ជាក់បន្ថែមស្រាប់តែពេលនេះអ្នកនាងមូលីកាបានប្រកាសក្តែងក្តែងដោយខ្លួនឯងជាសាធារណៈនៅក្នុងបណ្ដាញទំនើបទំនង់សង្គមចូលទៅ comment page ផ្ទាល់ខ្លួនដោយបញ្ជាក់ថាខ្ញុំខ្សែធនហើយហើយដោយសារតែតុងទីនដោយសារនៅក្នុងរឿងកាលបង្ហោះ នឹងនាងបានសរសេររៀបរាប់បញ្ជាក់យ៉ាងក្បោះក្បាយដូចនេះថាតួបៃជាកូនកូនណារត់ចោលបោកកូនកូនមិនឡំកូនកូនមិនមានទំនុកឲ្យត្រូវសងលុយមកខ្ញុំវិញក៏ដោចតែខ្ញុំនៅតែព្យាយាមនិយាយពាក្យដដែលដដែលគឺនៅតែរកលុយសងកូនកូនទាំងអស់ព្រៃព្រួលថាទាំងការទាំងដើមมันឲ្យបាត់សុំបីតែ1ដុល្លារឡាយដល់ខ្ញុំសុកចិត្តលក់ឡាន លੂករបស់របរផ្ទះសងទាំងអស់ហើយនៅថាខ្ញុំនឹងបោកអីទៀតមែនទេហើយខ្ញុំនឹងក៏មិនសុំអីច րան ដែរពីបងប្អូននៅឡើយគឺសុំត្រឹមតែទុកពេលឲ្យខ្ញុំរកពីចំណុចសូន្យមកវិញដើម្បីសងបងប្អូនដែលមិនទាន់បានលុយហើយបងប្អូនអាចធ្វើឯកសារដើម្បីទុកចិត្តនិងមនុស្សណាដែលចង់ឲ្យជីវិតធ្លាក់ដល់ចំណុចហ្នឹងគឺគ្មានទេណា មនុស្សដែលគេចង់ឲ្យគេបោកមនុស្សណាដែលចង់ខំកសាងគេឈ្មោះបានដល់ចំណុចនេះហើយក៏ត្រូវបានខ្លាយទៅជាបែបនេះគ្មាននរណាម្នាក់ចង់ឲ្យជីវិតបែបនេះទេគ្មាននរណាម្នាក់ចង់ខុសទេអញ្ចឹងសូមបងប្អូននឹងអានរគ្រូចូលបន្តជួយប្រហាផុសផលនិងបំផុសបំផុលចំពោះរូបខ្ញុំទៀតទៅផងចុះខ្ញុំខ្សែធននិងតុងទីននឹងអស់ហើយ ហើយក៏មិនបានបោកបម្លំបងប្អូនណាបាទមិនជឿណាបងប្អូនអាចមកឆែកមើលកង់ ABA ខ្ញុំបាននឹងឆែកមើលបានណាបងប្អូនណាខ្ញុំគ្មានអីទេនៅពេលនេះបាទបងអស់អលីងនៅពេលនេះខ្ញុំគឺជាជនដងគ្រួមម្នាក់ដែលហើយសួរថាលុយបាទទៅណាអស់ហើយគឺលុយកូនដេញអស់ហើយរត់មិនបងដេញបាត់ដេញបាត់កូនបម្លំ ABA បម្លំ Edit ABA ចោលហើយខ្ញុំក៏មិនអោយពួក វានឹងរួចខ្លួនដែរខ្ញុំនឹងមានវិធានការច្បាប់ទាលុយពួកគេឲ្យបានមកវិញឲ្យអស់ដើម្បីឲ្យបានលុយនឹងមកឲ្យកូនកូនតុងទីនឲ្យលឿនលឿនហើយខ្ញុំនឹងក៏សុំតោះដល់កូនតុងទីនទាំងអស់ដែលខ្ញុំនឹងមានការធ្វើប្រហែឲ្យក្នុងការរណៃគ្រប់គ្រងខ្សែតុងទីនទី1រយៈចុងក្រោយនេះទោះបីជាយ៉ាងណាក៏មានបងប្អូនជាច្រើនតែងតែជូនពោឲ្យអ្នកនាងនឹងស៊ូទៅ ឆ្លងកាត់រឿងរ៉ាវអក្រក់ៗទាំងនេះបានដោយជោគជ័យទៅនៅក្នុងជីវិតហើយលើនេះវាបងក៏ឲ្យកាន់តែមានការស្មុកស្មាញបន្តបន្ថែមទៀតក្រោយពេលដែលកូនកូនតុងទីនជាច្រើននៅតែមិនអាចមានលុយយកមកដោះស្រាយដោយចំណោបរមៀននេះមានបំណងដើម្បីតទៅបានពលរដ្ឋថ្មីៗបន្តបន្ថែមទៀតសូម Subscribe ទាំងឡាយ